លាបទឹកកបោពីមុខពេញហើយមកលាបទឹកកបោពីក្រោយពីមុខពីក្រោយពីមុខពីក្រោយមើលកន្លែងណាដែលថាមិនទាន់ពេញទេបៀថែបំពេញបៀថែបំពេញហ្នឹងទុកមិនមិនស្រួលទេណាបងប្អូនបៀកបោហ្នឹងទុកតស្ងួតហើយបានចាប់ផ្ដើមខាត់ខាត់ដល់លងហើយកន្លែងណាផតបៀភាសាទៀតអីមិនធម្មតាទេបងប្អូនអើយ បៀកបៀកខាត់កន្លែងណាផតបៀកទៀតបៀកខាត់ទៀតកន្លែងណាផតបៀកទៀតបៀកខាត់ទៀតហើយមើលមុខមាត់រៀងរូវកាំងមួយគុំតិចដៃជើងឲ្យសមជាមនុស្សចាស់ព្រោះដាច់ជួនណាតគាត់ចាស់ហើយតែយើងធ្វើថិតក៏អត់កើតដែរធ្វើកន្លែងណាដែលមានស្បែកជ្រួញស្បែកអីហ្នឹងគឺត្រូវមានតែអស់បើធ្វើអត់មានស្បែកជ្រួញបែកអីទេ វាអត់សមជាសម្ដេចសង្ឃយួនណាទេពួកអីគាត់ស្គមគាត់ស្គមប៉ុន្តែសម្ដេចយួនណាស្គមមែនប៉ុន្តែឆ្អឹងគាត់ធំធ្វើតាមតម្រូវហ្នឹងចឹងបានថាលៃតសពសុបគ្រប់ទាំងអស់ហ្នឹងតាំងពីឆ្អឹងឆ្អែងអីប៉ិនតូចធំអី។